ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញដល់បងប្អូនប៉ុន្តែវីដេអូនេះរៀងខុសប្លែកនិងពិសេសជាងរាល់ដងបន្តិចពីព្រោះគ្រួសាររបស់ខ្ញុំជាអ្នកធ្វើម្ហូបនៅក្នុងវីដេអូនេះពួកខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តនិងសាកល្បងធ្វើម្ហូបនេះពិសានៅពេលក្រោយជំរាបសួរថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីវិធីធ្វើម្ហូបកូរ៉េគឺតុកបូគីនេះជាម្ហូបកូរ៉េញ៉ាំលេងដែលជនជាតិកូរ៉េចូលចិត្តហើយខ្ញុំដឹងថាបងប្អូនខ្មែរជាច្រើនក៏ចូលចិត្តដែរអញ្ចឹងសូមសាកល្បងធ្វើតាមវិធីនេះដំបូងត្រូវហាន់ខ្ទឹមខ្យល់ធំបន្តិចតែបើបងប្អូនអត់មានសូមប្រើស្លឹកខ្ទឹមក៏បានហើយរៀបចំនំម្សៅអង្ករឃើញថាមានជាប់ប្រេងអញ្ចឹងសូមចាក់ទឹកក្តៅអ៊ុនៗលាងវាឲ្យស្អាតបន្ទាប់មកចាក់ទឹកត្រជាក់លាងម្ដងទៀតហើយលាងប្រហុតត្រីដោយទឹកក្តៅអ៊ុនៗដោយនំម្សៅអង្ករមិនដែរបើប្រហុតត្រីធំសូមកាត់ឲ្យតូចល្មមដើម្បីស្រួលញ៉ាំបន្ទាប់មកទៀតសូមស្ងោរពងមាន់2ទៅ3គ្រាប់ពេលពងមាន់ឆ្អិនហើយយកចេនដាក់ក្នុងទឹកត្រជាក់ភ្លាមដើម្បីឲ្យស្រួលបកពេលរៀបចំគ្រឿងអស់ហើយយើងអាចធ្វើតុកបូគីបានដំបូងដាក់ប្រេងឆា5ស្លាបព្រាបាយនិងកូចចាងទឹងម្ទេសកូរ៉េ2ស្លាបព្រាបាយពេញហើយបើកភ្លើងតិចៗឆាចូលគ្នាកុំឲ្យខ្លោចក្រោយមកដាក់ស្ករ2ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេទឹកស៊ីវ2ស្លាបព្រាបាយម្សៅម្ទេស2ស្លាបព្រាបាយឆាវាឲ្យឈ្ងុយពេលវាឈ្ងុយសូមដាក់ទឹក1លីត្រហើយបើកភ្លើងឲ្យខ្លាំងដាំឲ្យពុះពេលវាចាប់ផ្ដើមពុះសូមដាក់នំម្សៅអង្ករហើយស្ងោរវា5នាទីឲ្យឆ្អិនពេលនំម្សៅអង្ករឆ្អិនហើយសូមដាក់ប្រហុតត្រីលាយចូលគ្នាប្រសិនបើបងប្អូនចូលចិត្តហឹរតាំងម្ទេសក្រៀមតាមចំណូលចិត្តហើយដាក់គ្រឿងកញ្ចប់របបប្រហុតត្រីបើបងប្អូនអត់មានគ្រឿងអញ្ចឹងសូមប្រើម្សៅស៊ុបខ្នុរ1ស្លាបព្រាកាហ្វេនិងដាក់ម្រេចបន្តិចឲ្យឈ្ងុយពេលប្រហុតត្រីឆ្អិនហើយទឹកឡើងខាប់សូមដាក់ខ្ទឹមខ្យល់រួចកូរវាចូលគ្នាចុងក្រោយថែមស្លឹកខ្ទឹមតិចទៀតនិងពងមាន់ស្ងោរតែប៉ុណ្ណឹងឆ្អិនហើយអាចញ៉ាំបានអរគុណច្រើនបងប្អូនទាំងអស់គ្នាបានមើលវីដេអូរបស់ខ្ញុំនិងប្រពន្ធខ្ញុំសូមជួយ Subscribe ចុច Like និង Share វីដេអូនេះឲ្យបានច្រើនជម្រាបលា